ក្រោយបាត់មុខពីសិល្បៈអស់ជាច្រើនឆ្នាំពេលនេះតារាសម្ដែងស៊ិកស៊ីដូចលីដាត្រៀមនឹងបង្ហាញស្នាដៃថ្មីរបស់ខ្លួនជាលើកដំបូងនៅស្ថានីយ៍ទូរទស្សន៍ PNN ក្រោមចំណងជើងថា Hello អ្នកម៉ាក់បើទោះបីជាស្នាដៃថ្មីនេះដូចលីដាត្រូវបានអ្នកដឹកនាំរឿងជ្រើសរើសសម្ដែងជាតួអង្គស្ត្រីមេម៉ាយប៉ុន្តែនាងមិនប្រកាន់ឡើយផ្ទុយទៅវិញនាងបែរជាបង្ហាញនូវអារម្មណ៍រីករាយក្នុងការវិលត្រឡប់មកសាងកេរ្តិ៍ឈ្មោះក្នុងវិស័យសម្ដែងឡើងវិញសម្រាប់តួអង្គនៅក្នុងសាច់រឿងហ្នឹងគឺខ្ញុំពេញចិត្តខ្លាំងមែនទែនព្រោះថានិយាយពីទឹកចិត្តម្ដាយដែលតួអង្គខ្ញុំលោកហ្នឹងធ្វើជាម្ដាយម្ដាយគេដូចជីវិតពិតចឹងខ្ញុំកាន់តែទទួលស្គាល់នូវអារម្មណ៍ដែលជាម្ដាយពិតប្រាកដក្នុងការចិញ្ចឹមកូនការមើលថែក្នុងការព្រមប្រដៅអញ្ចឹងខ្ញុំកាន់តែទទួលអារម្មណ៍ហ្នឹងបាទរឿងហ្នឹងតួអង្គច្រើនមែនទែនហើយពីចុងសាច់ដៃតួអង្គធំៗប៉ុន្តែសម្រាប់ខ្ញុំគឺជាមួយនឹងបងចម្រុងតាជាអ្នកមេម៉ាយពីជីវិតមានគូរហូតដល់មេម៉ាយដល់អីចឹងណាហៅរសជាតិថ្មីសិនជាអត់មានការដោះដូរគឺចំណងជើង Hello អ្នកម៉ាក់នៅក្នុងរឿងថ្មីនេះដឹកលីដាទទួលបានតម្លៃខ្ពស់មិនធម្មតាទេបើទោះបីជាមិនស្ថិតក្នុងតំណែងជាតួឯកស្រីដោយកាលពីមុនក្តីតែនាងទទួលបានការលើកទឹកចិត្តនិងយកចិត្តទុកដាក់យ៉ាងខ្លាំងពីអ្នកដឹកនាំដូច្នេះហើយទើបនាងអាចសម្រេចចិត្តទទួលថតភាពយន្តថ្មីនេះដឹកលីដារំពឹងថាស្នាដៃដំបូងរបស់ខ្លួនក្នុងឆ្នាំថ្មីនេះនឹងទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់ទស្សនិកជនពីព្រោះភាពយន្តថ្មីនេះបង្កប់ទៅដោយអត្ថន័យនិងអប់រំជាច្រើនពេលនេះដូចលីដាចាប់ផ្ដើមទទួលការងារសិល្បៈឡើងវិញហើយប៉ុន្តែសម្រាប់ការថតរឿងនាងសំទទួលថតត្រឹមតែ2រឿងប៉ុណ្ណោះក្នុងមួយឆ្នាំដោយសារចង់ទុកពេលវេលាមើលការខុសត្រូវកូនប្រុសជាទីស្រឡាញ់របស់ខ្លួនជាមួយនឹងការវិលត្រឡប់មកសាងស្នាដៃឡើងវិញតារាសម្ដែងដូចលីដាក៏ចាប់ផ្ដើមបង្ហាញមុខជាមួយស្វាមីរបស់ខ្លួនជាសាធារណៈផងដែរចាស់ស្ដែងរាល់ពេលចូលរួមកម្មវិធីជួបជុំម្ដងនាងតែងតែបណ្ដាស្វាមីទៅចូលរួមយ៉ាងផ្អែមល្ហែមបំផុតនាងត្រៀមនឹងរៀបចំពិធីមង្គលការសាជាថ្មីម្ដងទៀតក្នុងពេលឆាប់ៗខាងមុខ